សម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានប្រសិទ្ធិនិងដឹកនាំគណៈប្រតិភូជនខ្ពស់កម្ពុជាអញ្ជើញបំពេញទស្សនកិច្ចមិត្តភាពផ្លូវការនៅប្រទេសចិនចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែធ្នូឆ្នាំ2024តបតាមការអញ្ជើញរបស់គណៈបកកុម្មុយនីសចិនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានប្រសិទ្ធិនៃព្រះរាជាណាចក្រកម្ពុជានិងដឹកនាំគណៈប្រតិភូជនខ្ពស់កម្ពុជាអញ្ជើញបំពេញទស្សនកិច្ចមិត្តភាពផ្លូវការនៅសាធារណរដ្ឋប្រជាមានិតចិនចាប់ពីថ្ងៃទី2ដល់ថ្ងៃទី4ខែធ្នូឆ្នាំ2024សមាជិកភាពគណៈប្រតិភូអមដំណើរសម្ដេចតេជោហ៊ុនសែនក្នុងទស្សនកិច្ចរួមមានសម្ដេចបិជ័យសេនាធិបាញ់ឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកប្រាក់សុខុនអបនយោរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនិងជាប្រធានគណៈតេតងការបរទេសនៃគណៈបកប្រជាជនកម្ពុជាលោកបណ្ឌិតធុនវឌ្ឍនាអនុប្រធានទី2នៃព្រឹទ្ធសភាព្រមទាំងអបនយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីនៃក្រសួងស្ថាប័ននិងថ្នាក់ដឹកនាំសំខាន់ៗរបស់ស្ថាប័ននីតិបញ្ញត្តិនិងរាជរដ្ឋាភិបាលនៅក្នុងឱកាសទស្សនកិច្ចនេះសម្ដេចតេជោហ៊ុនសែននឹងមានជំនួបទ្វេភាគីជាមួយលោកស៊ីជិនពេញអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសចិននិងជាប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនព្រមទាំងមានជំនួបពិភាក្សាការងារដាច់ដោយឡែកជាមួយឯកឧត្តមវ៉ាងហ៊ូនិងប្រធានគណៈកម្មាធិការជាតិនៃសភាប្រឹក្សានយោបាយនៃប្រជាជនចិននិងលោកចៅលឺជីប្រធានគណៈកម្មាធិការអចិន្ត្រៃយ៍នៃសភាតំណាងប្រជាជនចិនស្របពេលដែលកម្ពុជាចិនបិទបញ្ចប់ឆ្នាំផ្លាស់ប្តូរប្រជាជននិងប្រជាជនទស្សនកិច្ចរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាលើកទី1ក្នុងនាមជាប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានប្រសិទ្ធភាពនៃព្រះរាជាណាចក្រកម្ពុជានៅសាធារណរដ្ឋប្រជាមានិតចិននិងផ្ដល់សន្ទុះថ្មីក្នុងការពង្រឹងមិត្តភាពដាច់ថៃលើកកម្ពស់កិច្ចសហប្រតិបត្តិការនៃភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយសម្ដៅធ្វើឲ្យកាន់តែស៊ីជម្រៅកិច្ចសហប្រតិបត្តិការត្បូងពេជ្រនិងជំរុញការកសាងសហគមន៍វាសនារួមកម្ពុជាចិនក្នុងយុគសម័យថ្មីប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់